ជម្រាបសួរលោកអ្នកបងប្អូនទាំងអស់គ្នាដែលជាអ្នកស្រឡាញ់វិស័យចិញ្ចឹមសត្វជាកម្មថ្ងៃនេះខ្ញុំបានធ្វើវីដេអូមួយពីផ្ទះជាកម្មដែលខ្ញុំបានរៀបចំនៅខេត្តសៀមរាបហើយមែនតែនទៅផ្ទះនេះខ្ញុំបានបើកសម្ដែងបាន3ថ្ងៃហើយថ្ងៃនេះគឺជាថ្ងៃទី3ឃើញថាសត្វជាកម្មបានចូលមករស់នៅច្រើនមកចូលរស់នៅច្រើនគឺចូលទៅដល់ក្នុងតែម្ដងហើយក៏ចង់ជូនជាព័ត៌មានសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាផងដែរមិនថាគ្រប់ផ្ទះដែលខ្ញុំដាក់ដៃធ្វើហើយវាកើនលឿនចឹងទេបាទវាមិនមែនគ្រប់ផ្ទះដែលខ្ញុំធ្វើហើយវាលឿនមានសភាពសត្វចូលនៅគ្រប់ផ្ទះអញ្ចឹងទេគឺមានផ្ទះខ្លះក៏លឿនផ្ទះខ្លះក៏វាមិនលឿនហើយថ្ងៃនេះខ្ញុំក៏មានព័ត៌មានមួយចំនួនចង់ចែករំលែកឲ្យបងប្អូនទាំងអស់គ្នាដែលជាអ្នកស្រឡាញ់វិស័យចិញ្ចឹមសត្វជាកម្មនេះមានចំណេះដឹងឬក៏មានការគិតគូរមួយដែលត្រឹមត្រូវមុននឹងយើងវិនិយោគឬក៏បោះទុននៅលើវិស័យចិញ្ចឹមសត្វជាកម្មនេះមែនតែនទៅសម្រាប់សត្វជាកម្មគឺជាប្រភេទសត្វមួយដែលចូលចិត្តរស់នៅកន្លែងដែលស្ងាត់កន្លែងដែលមិនមានការរំខានពីមនុស្សពីសត្វសាហាវផ្សេងផ្សេងដូចជាខ្លែងស្រាក់មៀមតិតុយតិកែពស់ក្លាតសម្ោអីផ្សេងផ្សេងគឺជាសត្វមួយដែលចូលចិត្តរស់នៅទីស្ងប់ស្ងាត់និងបង្កាត់កូនចៅរបស់វាតាមរដូវកាលហើយខ្ញុំក៏ចង់បញ្ជាក់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាដែរតកតងជាមួយនឹងការបង្កាត់ពូជរបស់សត្វជាកម្មនិងការរស់នៅហើយនឹងការផ្លាស់ប្ដូរទីលំនៅរបស់វាសម្រាប់ចំណុចទី1គឺការផ្លាស់ប្ដូរទីលំនៅរបស់សត្វជាកម្មមែនទែនទៅសត្វជាកម្មដែលផ្លាស់ប្ដូរទីលំនៅហ្នឹងគឺប្រភេទសត្វជាកម្មកូនកូនសត្វជាកម្មគឺកូនសត្វជាកម្មវាដែលកើតដំបូងមកគឺសត្វហ្នឹងគឺតែងតែផ្លាស់ប្ដូរទីលំនៅពេលណាវាហើររចំណីទៅកន្លែងផ្សេងហើយជួបជាមួយនឹងផ្ទះមួយដែលមានបច្ចេកទេសល្អផ្ទះមួយដែលមានសំណើមសីតុណ្ហភាពសំឡេងក្លិនខ្យល់គ្រប់គ្រាន់គឺកូនសត្វនេះងាយនឹងផ្លាស់ប្ដូរទីលំនៅណាស់តែសម្រាប់មេសត្វគឺមិនងាយនឹងផ្លាស់ប្ដូរទីលំនៅទេប៉ុន្តែកូនសត្វជាកម្មនេះដែរក៏វានឹងងាយត្រឡប់មកផ្ទះវិញដោយសារតែមានការរំខានពីមនុស្សម្ចាស់ផ្ទះឬក៏អ្នកបច្ចេកទេសដែលគាត់ឧស្សាហ៍នឹងសាកសំឡេងរបស់គាត់ពេកមួយខែគាត់ទៅដូរម្ដងមួយខែគាត់ទៅដូរសំឡេងម្ដងមើលតែសត្វសំឡេងមួយណាដែលគាត់ដាក់ទៅតាក់ទាញហើយម្ចាស់ផ្ទះឧស្សាហ៍អ៊ុតមើលសត្វពេកមួយអាទិត្យអ៊ុតម្ដងពីរអាទិត្យអ៊ុតម្ដងមួយខែអ៊ុតម្ដងបាទកន្លែងនេះហើយដែលធ្វើឲ្យកូនសត្វថ្មីងាយនឹងផ្លាស់ប្ដូរទីលំនៅបាទងាយនឹងផ្លាស់ប្ដូរទីលំនៅព្រោះកូនសត្វថ្មីមែនតែនទៅវាឆាប់មានការតក់ស្លុតឆាប់មានការភ័យខ្លាចអញ្ចឹងក្នុងអំឡុងពេលដែលកូនសត្វថ្មីកើតច្រើនគឺយើងមិនគួរណានឹងចូលផ្ទះញឹកញាប់ពេកទេទុកឲ្យវាមានសុវត្ថិភាពឲ្យកូនសត្វនឹងគិតថាផ្ទះយើងវាកក់ក្ដៅហើយតាក់ទងជាមួយនឹងការបង្កាត់ពូជរបស់វាសត្វជាកម្មមួយឆ្នាំវាពងកូនបានតែ3ដងទេអញ្ចឹងរយៈពេល3ខែ20ថ្ងៃទៅ4ខែគឺវាផ្ដល់កំណើតឲ្យកូនវាម្ដងកូនវាម្ដងអញ្ចឹងតាក់ទងជាមួយនឹងកន្លែងនេះក៏មានសំណួរសួរច្រើនណាស់មកតាក់ទងជាមួយនឹងទិន្នផលនៅក្នុងផ្ទះជាកម្មមកកាន់ខ្ញុំដែលជាអ្នកជំនាញលោកគ្រូខ្ញុំឃើញគេប្រម៉ូសិនថាមួយឆ្នាំ4 5គីឡូ3 4ខែបាន4 500សបុកតើវាមែនឬអត់អញ្ចឹងកន្លែងនេះខ្ញុំចង់បកស្រាយលោកបងប្អូនអរលោកអ្នកបងប្អូនទាំងអស់គ្នាបានជ្រាបឲ្យច្បាស់ថាប្រសិនបើអរលោកអ្នកបងប្អូនទាំងអស់គ្នាឆ្លាញ់វិស័យចិញ្ចឹមសត្វជាកម្មសូមមានការស្រាវជ្រាវហើយតាមដានឲ្យល្អិតសួរពីមួយទៅមួយពីមួយទៅមួយដើម្បីឲ្យយើងដឹងពីព័ត៌មានច្បាស់ថាតើសត្វជាកម្មមួយឆ្នាំយើងអាចបាន4 5គីឡូ4 5 6ខែបាន3 400សបុកមែនឬទេបើសម្រាប់ខ្ញុំសូមបដិសេធថា no គឺអត់ទេគឺជារឿងបោកបញ្ឆោតហើយបើមិនជឿទេអាចសាកបានសម្រាប់ខ្ញុំផ្ទាល់មតិរបស់ខ្ញុំផ្ទាល់ប្រសិនបើខ្ញុំធ្វើបានលទ្ធផលដល់ថ្នាក់នេះណាមួយឆ្នាំ4 5គីឡូកន្លះឆ្នាំបាន4 500សបុកខ្ញុំអត់មានធ្វើឲ្យអ្នកណាទេខ្ញុំសុខចិត្តទៅខ្ចីលុយពីកន្លែងណា
để ai chơi bán trong coi cao tầm này ai đi và trong mình đã đào vừa chlong khai chlong bớt đi người họt chọc non chọc cái kề dục ngày bàn kề bàn buồn đào từng trường tự trường cụ mà về là họ từng chỉ cần họ tiền trong có bắt sân bắt trong vừa bán thằng nắng trong thôi cho tầm này ai đi và cần đàn đi trong ọt bỏ xe ấy tí cứ chỉ riêng tìm xa cần vô hạ xa cái trong ọt bỏ xe tí ta ở lúc này bóng ôn này bán xuống một trong mất nè trong mình bỏ xa ấy và to tí tí xâm khăn ở lúc này bóng ôn được ọc ní miền cá sao chiều khuôn ánh cha na khuôn ánh môn nâng xâm lại chật tại vậy để trong hám cứ tìm mối hám xây lời tình yêu kia mà thuộc tiền trị cám đòi rung bằng phòng phù rung bằng phòng phù mà chân nam buôn pram cổ lô gà là chân nam bàn buôn pram bờ xe mộc nhóm hàm cái này nâng bà bóng ôn mình cùng rung chân xây lời tình yêu kia đòi chưa lơ video clip bay buôn pram tí ní bóng ôn nâng khó bóng nọ hàm xây lời tình yêu kia mà thuộc hai bà chân thuộc đã chật bì bì bay chân nam dàng tiếp.